សូមជូននេតិមរតកជីវិតសូមលំអរកាយគោរពជំរាបសួរប្រិមត្តជាទីស្រឡាញ់ស្វាគមន៍មកកាននេតិមរតកជីវិតនេតិរបស់យើងតែងតែជំរាបជូនពីរបៀបថែទាំបុត្រធីតារបស់លោកអ្នកជាមួយនឹងប្រធានបទខ្លីៗដែលជម្រាបជូនដោយនាងខ្ញុំអាលីហើយចង់ដឹងថានីតិរបស់យើងថ្ងៃនេះនឹងលើកយកនៅប្រធានបទអ្វីមកជម្រាបជូនប្រិមិត្តនោះសូមចូលរួមតាមដានស្ដាប់ដូចតទៅនៅថ្ងៃនេះផងដែរនាងខ្ញុំក៏បានលើកយកជាមួយនឹងអត្ថបទថ្មីមួយទៀតជម្រាបជូនទៅដល់ប្រិមិត្តគឺនិយាយអំពីទោះប៉ាម៉ាក់មិនប្រើដៃជើងឬរុំពាត់ក៏អាចចិញ្ចឹមកូនឲ្យមានចរិតល្អជាមួយតិចនិចទាំងអស់នេះចាជាការពិតបើនិយាយពីការចិញ្ចឹមកូនមិនមែនជារឿងងាយស្រួលនោះទេទំរាំកូនកូនលូតលាស់ពេញរូបពេញរាងនិងមានចិត្តគំនិតចាស់ទុំប៉ាម៉ាក់គ្រប់រូបមិនចង់វាយធ្វើបាបកូនឲ្យឈឺប៉ុន្តែពេលកូនមិនស្ដាប់បង្គាប់ឬមានអាកប្បកិរិយាមិនសមរម្យភាកច្រើនគឺទប់អារម្មណ៍មិនបានក៏វាយធ្វើបាបកូន2ទៅ3ដៃដែលនេះមិនមែនជាវិធីល្អក្នុងការអប់រំកូននោះទេក្រៅពីការប្រើដៃជើងពេលយើងមិនពេញចិត្តនឹងចរិតជ្រលើបើសរបស់កូនប៉ាម៉ាក់ក៏អាចណែនាំកូនឲ្យត្រូវឡើងវិញបានជាមួយនឹងចំណុចសំខាន់សំខាន់ដូចខាងក្រោមនេះចំណុចទី1ប៉ាម៉ាក់គួរទប់អារម្មណ៍ខ្លួនឯងទោះបីជាកូនរករឿងច្រើនក៏យើងមិនត្រូវបញ្ចេញកំហឹងដាច់ក្បាលដាច់កន្ទុយដាក់កូនដែរត្រូវចងចាំថាយើងគឺជាគំរូរបស់កូនកូនដូច្នេះយើងត្រូវសម្រួលអារម្មណ៍ហើយនិយាយពីបញ្ហាដែលកូនបង្កើតមួយមួយទើបក្មេងងាយនឹងនិយាយស្ដាប់គ្នាជាមួយនឹងប៉ាម៉ាក់ចំណុចទី2ប៉ាម៉ាក់គួរស្ដាប់ហេតុផលការស្ដាប់ឲ្យដឹងហេតុផលច្បាស់លាស់គឺសំខាន់ណាស់បើកូនកូនធ្វើអ្វីមួយលើសលប់ប៉ាម៉ាក់គួរតែឲ្យកូនកូនរៀបរាប់ពីដំណើរដើមតើងនៃរឿងហេតុជាមុនសិនចាំសម្រេចថាគួរដោះស្រាយដោយវិធីណាមិនគួរឃើញកូនខុសភ្លាមវាយកូនផ្លែតតែម្ដងម្យ៉ាងវិញទៀតយើងគួរតែនិយាយតាមសម្រួលជាមួយនឹងកូនហើយប្រដៅកូនឲ្យល្អឡើងវិញមិនត្រូវសម្លុតកូនព្រោះកាលណាដែលយើងស្រែកខ្លាំងខ្លាំងដាក់កូនកាន់តែធ្វើឲ្យក្មេងខ្លាចហើយអ្វីដែលសំខាន់នោះកូនកូនអាចនឹងដកខ្លួនចេញពីយើងដោយមិនហ៊ាននៅជិតប៉ាម៉ាក់នោះទេចំណុចទី3ប៉ាម៉ាក់ត្រូវកំណត់វិន័យឲ្យបានល្អក្រៅពីប្រើពាក្យផ្អែមថ្នមថ្នមនិងមិនប្រើធោះក្តៅប្រដៅកូនប៉ាម៉ាក់គួរតែកំណត់វិន័យឲ្យកូនឲ្យបានល្អនិងមើងម៉ាត់ជានិច្ចក្នុងករណីដែលកូនធ្វើរឿងមិនល្អប៉ាម៉ាក់គួរតែដាក់វិន័យឲ្យកូនដឹងថាបើកូនធ្វើរឿងមួយមិនសមរម្យកូនកូននឹងទទួលវិន័យបែបនេះឧទាហរណ៍ថ្ងៃនេះកូនលេងទូរស័ព្ទច្រើនហើយងងក់ពេលដែលលេងទូរស័ព្ទអញ្ចឹងថ្ងៃស្អែកកូនមិនត្រូវលេងទូរស័ព្ទទេព្រោះថ្ងៃនេះកូនលេងច្រើនហើយឯចំណុចទី4វិញនោះគឺប៉ាម៉ាក់ត្រូវសរសើរនិងផ្ដល់រង្វាន់ពេលដែលកូនធ្វើបានល្អធម្មតាប៉ាម៉ាក់មួយចំនួនមិនសូវជួយចិត្តសរសើរកូនឬក៏បង្ហាញសេចក្តីស្រឡាញ់ឲ្យកូនឃើញច្បាស់ច្បាស់នោះទេព្រោះខ្លាចថាកូនដឹងចិត្តបើយើងមិនមានទម្លាប់សរសើរកូនពេលកូនធ្វើល្អតែបែរជាជេរស្ដីបន្ទោសដាក់កូននៅពេលដែលកូនធ្វើអាក្រក់នេះក៏ជាចំណុចដែលធ្វើឲ្យកូនគិតខុសមកលើយើងថាប៉ាម៉ាក់មិនដាស្រឡាញ់កូនដូច្នេះយើងមិនត្រូវថាឲ្យកូនពេលដែលកូនធ្វើខុសនោះទេពេលកូនធ្វើអំពើល្អគួរណាសរសើរកូន2ទៅ3ម៉ាត់ហើយលើកទឹកចិត្តកូនផងសំណួរមួយបានសួរថាការចិញ្ចឹមកូនបើមិនវាយខ្លះកូនមិនកាន់តែខូចឬបើតាមប្រសាសន៍របស់វេជ្ជបណ្ឌិតកុសលកនិកាឯកទេសជំងឺកុមារពន្យល់ឲ្យដឹងថាក្នុងករណីដែលកូនមិនស្ដាប់បង្គាប់យើងមិនចាំបាច់វាយឬស្រែកកំហកដាក់កូនទេព្រោះអំពើវាយតបស្រែកសម្លុតដាក់កូនទោះវាអាចធ្វើឲ្យកូនឈប់ខូចក្នុងពេលដែលយើងស្ដីឲ្យវាសុទ្ធតែផ្ដល់ភាពអវិជ្ជមានដល់កូនថែមទាំងអាចឲ្យកូនខ្លាចយើងជាប៉ាម៉ាក់មិនហ៊ាននៅចិត្តយើងក៏ថាបានចាអត្ថបទនេះផងដែរនាងខ្ញុំដកស្រង់ចេញពី website Hello គ្រូពេទ្យហើយនាងខ្ញុំក៏សូមអរគុណលោកអ្នកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនាទីមរតកជីវិតសូមអរគុណស
សូមព្រះប្រទានពរព្រះគម្ពីរទំនុកតម្កើងជំពូក127ខ3មើលកូនចៅជាមរតកមកពីព្រះយេហូវ៉ាហើយផលកើតពីផ្ទៃក៏ជារង្វាន់ដែលទ្រង់ប្រទានដែរ